ចឹងនេះជារបៀបនៃការធ្វើការទាញយក reset password តាមរយៈការទាញយក HTML file កាលនៅបើសិនជាកាមេរ៉ារបស់យើងហ្នឹងអត់មានប៊ូតុងសម្រាប់ធ្វើការ reset អញ្ចឹងដើម្បីទាញយក HTML file អ្នកទាំងអស់គ្នាអាចចូលទៅកាន់ toolbox ហើយចុច select លើកម្មវិធីមួយដែលមានឈ្មោះថា config IP config tool អញ្ចឹងនៅពេលដែលយើងទាញយក HTML file ហើយយើងអាច send ទៅកាន់ Dahot team ពួកគាត់នឹងធ្វើការ send ជា result file ត្រឡប់មកយើងអញ្ចឹង IP config tool អញ្ចឹងនៅពេលដែលយើងបើកមកវានឹងឃើញ interface បែបនេះហើយកាមេរ៉ារបស់យើងដែលយើងបានភ្ជាប់មកជាមួយនឹង computer របស់យើងវានឹងបង្ហាញជា IP កន្លែងនេះអញ្ចឹងករណីហ្នឹងយើងមាន IP របស់វាយើងមាន model របស់វាប៉ុន្តែយើងភ្លេចជាមួយនឹង password របស់វាសម្រាប់ធ្វើការ login ចូលអញ្ចឹងសម្រាប់ធ្វើការ reset អ្នកទាំងអស់គ្នាមើលខាងស្ដាំដៃអញ្ចឹងធ្វើការ reset អញ្ចឹងអ្នកទាំងអស់គ្នាអាច select យកពាក្យ reset នៅខាងស្ដាំដៃនេះបន្តមកទៀតវានឹងឲ្យអ្នកទាំងអស់គ្នាទាញយក HTML file អញ្ចឹងយើង click OK មកហើយបន្តមកទៀតយើងទៅ select file របស់យើងថា file មួយណាដែលយើងចង់ផ្ទុកជាមួយ HTML file ឥឡូវខ្ញុំផ្ទុកនៅក្នុង file HTML file ដែលយើងបានបង្កើតហ្នឹងតោះមកខ្ញុំ select បន្តមកទៀតខ្ញុំ click ពាក្យ next មកអូខេអញ្ចឹងខ្ញុំបាន HTML file មួយហើយអញ្ចឹង HTML file ហ្នឹងគឺយើងទៅយកវាមកអូខេអញ្ចឹងនេះនៅក្នុង file នេះគឺ HTML file ហើយអ្នកទាំងអស់គ្នាអាចធ្វើការ send HTML file ទៅកាន់Dahot team ទៅពួកគាត់នឹងផ្ញើជា result file ឲ្យយើងក្នុងអំឡុងពេល5នាទីហ្នឹងឬក៏10នាទីហ្នឹងគាត់នឹងធ្វើការ export ជា result file ឲ្យយើងត្រឡប់មកវិញអូខេអញ្ចឹងនេះជារបៀបនៃការទាញយក HTML file សម្រាប់កាមេរ៉ាដែលអត់មានជាមួយប៊ូតុងសម្រាប់ធ្វើការ reset នេះអូខេអរគុណ